សូមមកសក្ការគុណចាស់ហើយស្ដីគ្រប់ជ្រះថ្លាសូមមកសក្ការគុណចាស់គ្រប់ព្រះអង្គសូមបានពរយុវជនយុវតោះហើយស្ដីគ្រប់ឆ្នាំរកបានសូមនមស្ការព្រះរតនត្រ័យដោយស្ដីគ្រប់ជ្រះថ្លាគ្រប់ព្រះអង្គនិងព្រះអង្គនេះដោយតទៅណមោតស្សៈភគវតោអរហតោអានសម្មាសម្ពុទ្ធាសន្នមោតស្សៈភគវតោអអានរហតោសម្មាសម្ពុទ្ធាសន្នមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាពុទ្ធังពោជេមិពុទ្ធังពោជេមិធម្មង ពោជេមិធម្មង ពោជេមិសង្ឃង ពោជេមិសង្ឃង ពោជេមិសូមអនុមោទនាតាទុសាទុសាទុសមពុទ្ធិនេះលោកម្ចាស់សើបងយំសិននិមន្តទេហើយតាមនមស្ការព្រះម្ចាស់គ្រូនមស្ការព្រះម្ចាស់គ្រូអង្គចម្រើនពរដល់ជាតិធម៌ដល់សេចក្តីគ្រប់ជាថ្លាខ្ញុំសូមការអនុញ្ញាតអាននៅតាមធម្មបានប្រណីមេតិកតាមតំព័រ47ចម្លើយអត្តានង្គអរមណង្គកថ្វាបវត្តនេនៈព្រោះការធ្វើនៅតេភូមិកធัวដែលប្រកាន់ថាខ្លួនឲ្យជាអារម្មណ៍គឺជាការកើតឡើងនៃសង្កលេសធัวពាក្យថាអត្តានង្គអរមណង្គកថ្វាបវត្តនេនៈនេះគឺជាពាក្យវង្កវតៈអ្នកសិក្សាក៏បីជ្រាបនៅឧជុកថាពោលគឺសង្កលេសសៈអរមណៈភាវេណៈដោយពាក្យវង្កវតៈនោះចុះដេកា40យេធម្មាឫធោទាំងឡាយអណាសង្កលេសេហេឬកិលេសទាំងឡាយ10សង្កលេសាបយន្តៈឧបតាបយន្តៈរមែងញ៉ាំងឲ្យក្តៅក្រហាយអតិព្រោះហេតុនោះតេធម្មាឫធោទាំងឡាយនោះសង្កលដ្ឋាឈ្មោះសង្កលដ្ឋាសង្កលេសាអរហន្តតេសង្កលេសាសៈអរមណៈភាវេណៈតੰលដ្ឋំអរហន្តតេតអដ្ឋោសេចក្តីអធិប្បាយតេភូមិកធัวទាំងឡាយទាំងពួងរមែងគួរដល់ការកើតឡើងនៃសង្កលេសធัวព្រោះភវៈជាអារម្មណ៍នៃសង្កលេសសៈដេកាចាលោកចង់ឲ្យអ្នកសិក្សាជ្រាបនៅឧជុកថាយ៉ាងនេះសំនួរតើគួរសម្ដែងនៅអរហត្តណាអរហន្តៈ
តាធិតៈតែម្យ៉ាងឬសំដែងចម្លើយក៏អាចសំដែងនៅនិយុត្តតដ្ឋិតថាសង្ឃកិលេសេវានិយុត្តាសំនួរកាលបើប្រកបរមែងប្រកបដោយអំណាចនៃសម្បយោគឬចម្លើយតស្សអរមណភាវេនតកមនតោកាលប្រកបរមែងប្រកបបានព្រោះមិនអាចកំឡងបង់នៅភាវៈជាអារម្មណ៍នៃកិលេសពាក្យថាតស្សអរមណាភាវេនតកមនតោមានអត្ថនៃយត្ថមិនមែនមានអត្ថានិតដ្ឋទេជាភៈភាំងវាំងកវតៈអ្នកសិក្សាក៏បីជ្រាបនៅអត្ថនិតដ្ឋនិងឧជុកដ្ឋពោលគឺសង្កលេសាអ្នកតេកអ្នកតោដោយនៃយត្ថាវេង្គវតៈនោះចុះលេខា40អត្ថបាទេក្នុងបាទនេះសង្កលេសังអរហន្តេអិតេថាសង្កលេសังអរហន្តេណត្តោណត្ថោរិអត្ថសង្កលេសัสសៈលេអរហន្តេអតេថាដូច្នេះបណ្ឌិតេហេគឺបណ្ឌិតទាំងឡាយវេតិតពោក៏បីជ្រាបធម្មារីធោទាំងឡាយអរហន្តេរមែងគួលັດធំដើម្បីប្រយោជន៍ដល់ការបានតាំងនៅកិលេសធម៌ដែលជាអរមណិកៈទាំង10យ៉ាងអារាមណភាវេនព្រោះភវៈជាអារម្មណ៍សង្កលេសសៈនៃកិលេសធម៌ដែរណាអរមូលធារៈទុគ្រូមុនមើលថែតោះប្រចាំអានតបញ្ចាយទៀតទៅសមកពេទ្យទៀតចាប់ទៅពេទ្យទៀតបកហើយណាសូមអនុញ្ញាតអានបន្តមាន10ប្រការអរមណភាវេអ្នកណត្តកមអ្នកតោតេអេតេអ្នកសង្កលេសាអ្នកតេកមអ្នកមេវៈទេសេតេសេចក្តីអធិប្បាយប្រសិនបើអត្ថកថាចារ្យពោលនៅការមិនប្រព្រឹត្តកន្លងនៃអារម្មណ៍ដោយបាទថាអរមណភាវេអ្នកតេកមអ្នកតោកាលបើពោលដូច្នេះអត្ថកថាចារ្យរមែងសំដែងដោយនិបរិយាយណាថាការមិនកន្លងបង់នៅកិលេសធម៌នៃទេភូមិកធម៌ទាំងឡាយទាំងពួងដែលប្រព្រឹត្តទៅជាអារមណបច្ច័យនៃកិលេសនៃសង្កិលេសៈដោយបាទថាអរមណភាវេនតេ
កមៈអ្នកតោដែលជាហេតុសម្ដែងនៅការមិនប្រព្រឹត្តកន្លងនៃអារម្មណ៍សួរថាព្រោះហេតុអ្វីឆ្លើយថាព្រោះភវៈនៃការមិនកន្លងបង់នៅអារម្មណកនៃអារម្មណ៍ដោយភវៈនៃអារម្មណកជាអវិជ្ជាភវៈលោកអាចារ្យមិនសំដែងនៅការមិនប្រព្រឹត្តកន្លងបង់នៃអារម្មណ៍ដោយនិព្វរិយាយតើប្រប្រៃឆ្លើយថាប្រភវៈនៃអារម្មណ៍ខ្លួនឯងគួរដល់ការកន្លងនៅភវៈជាអារម្មណ៍ដោយនិព្វរិយាយយ៉ារងបស់អារម្មណ៍សំដែងនៅការប្រព្រឹត្តកន្លងនៅអារម្មណ៍នោះដោយបរិយាយសួរថាតើហេតុអ្វីឆ្លើយថាព្រោះលោកអាចារ្យកាលសំដែងនៅការមិនកន្លងនៅអារម្មណកដោយនិព្វរិយាយហើយទើបលោកសំដែងនៅការកន្លងបង់នៅការកើតឡើងនៃអារម្មណ៍ដោយបរិយាយអត្ថកថាចរិយោរីអត្ថកថាចាទេសេតសំដែងសង្កលេសាអ្នកតកមណំអេវៈនៅភវៈនៃការមិនអាចកន្លងបង់នៅកិលេសទាំងឡាយមិនពិតអេតេនៈបតេនៈដោយបត់នេះអារម្មណភវៈអ្នកតកមណតោអតេថាអារម្មណភវៈអ្នកតកមណតោព្រោះដូច្នេះអត្ថកថាចារ្យគួរពោលថាសង្កលេសាអ្នកតកមណតោតែមិនពោលវិញបែរជាពោលថាអារម្មណភវៈអ្នកតកមណតោដូច្នេះវិញព្រោះចង់សម្ដែងដោយនិព្វរិយានិងបរិយាយណាសូមមនុស្សគូយកថាសាធុសាធុសូមអរគុណទៀតណាអរគុណខ្ញុំនមស្ការលោកម្ចាស់គ្រប់អង្គដល់សេចក្តីគ្រប់ជ្រះជំរាបពញោមគ្រប់គ្រប់ស្នេហ៍គ្រប់ណាស់អានចប់ទៅមិនដឹងនិយាយថាមិនទេតិចខ្ញុំយល់តែចាប់ខ្ញុំចាស់អានយល់អានរួចចាប់យល់តែខ្ញុំនិយាយដូចអីទេខ្ញុំនិយាយដូចអីខ្ញុំនិយាយដូចអីទេណាចាប់ដោយមិនអស់ចិត្តណាចាប់ដោយមិនអស់ចិត្តគណៈរៀនប្រធោទី1ដោយខ្ញុំគណៈទូតប្រភេទស្នាប់ទៅដូចជាស្មុកស្មាញច្រើនមកណាយគណៈកពិតភាសាសំដែងភាសាពោលភាសានិយាយយើងសង្ខេបជូនប្រកេនថាជាសមតិសច្ចាពិតដោយសន្តមត្តសន្តមត្តទៅលើបរមត្តជាសភាវៈនៃការប្រព្រឹត្តទៅរបស់រូបធម៌នាមធម៌គណៈគឺមិនមានអីកែខាយថាចេះថាចុះវែងឆ្ងាយអីទេប៉ុន្តែបើតាមនៃការ
អនុដីកាអីហ្នឹងឬរញ៉េរញ៉ៃអញ្ចឹងដីកាអនុដីកាហ្នឹងមនុស្សសម័យក្រោយនេះឥឡូវសម័យបច្ចុប្បន្នហ្នឹងមុនយើងទីទួចដីកាជាពិសេសចាពួកខ្លះពលពយលអីចឹងទៅអញ្ចឹងទៅវាទៅជាដូចម្ចាស់អានមកឃើញស្រាប់អញ្ចឹងវាមិនគួរកាន់យកជាភាពលំបាកខ្វល់ខ្វាយទេពីព្រោះអ្វីដែលយើងសម្ដែងរៀបរាប់ពីជាភាសានិយាយភាសាសន្មតទៅលើបរមត្តហ្នឹងនៅទៅលើសភាវៈហ្នឹងវាសភាវៈវាមិនមានអីកលុកកលៀតអីខាយអីចេះចុះអីដូចភាសានិយាយនឹងនិព្វបរិយាយនឹងបរិយាយវាកាវុត្តេណាអីណានោះនោះវាស្មុគស្មាញចាស្រះទេតែនិយាយភាសាងាយស្រាប់ទេថាពួកកពីនិយមចូលចិត្តធ្វើម៉េចឲ្យឃើញថាកពីនឹងវាសំខាន់កពីនឹងវាលំបាកប៉ណ្ណឹងឯងលោកមានអីជារឿងសុខស្មានទេសម្រាប់ខ្ញុំក៏ណាថ្មាមានអីទេទៅបីថាវាជារឿងស្មុគស្មាញយ៉ាងណាក៏មិនពិបាកអីក្នុងការយល់មិនពិបាកអីក្នុងការបង្ហាញទេប៉ុន្តែសម្រាប់ខ្ញុំសម្រាប់លោកម្ចាស់ហើយគឺនៅមានកម្រិតហ្នឹងហើយលំបាកបាទយល់បាទតែក៏ទូលប្រគេនជំរាបប្រសាសន៍វិញថាមិនអីទេមិនទៅបបីភ័យព្រួយអីយល់បានប៉ុណ្ណាប៉ុណ្ណឹងទៅហើយជាប្រសាសន៍គឺតកតងរឿងវេទនិព្វបរិយាយបរិយាយគប្បីពោលហើយមិនពោលវិញចេះចឹងមិនកន្លងបងមានន័យថាមិនប្លែងនេះអស់ចឹងចឹងងាយស្រួលយល់ទេចម្រើនពរគណាចាប់តទេភូមិកៈទេភូមិកៈទេភូមិកៈហ្នឹងយើងនិយាយភាសាម្យ៉ាងទៀតជាលោកិយៈលោកិយៈអើកាមភូមិរូបភូមិអរូបភូមិបីហ្នឹងណាទេភូមិកៈទេភូមិកៈហ្នឹងកាលណាវានៅក្នុងលោកិយៈវាជាអារម្មណ៍របស់កិលេសទៅដល់ហ្នឹងដែនរបស់កិលេសដែនរបស់អកុសលអារម្មណ៍វាត្រឹមប៉ុណ្ណឹងទៅដល់ផុតពីទេភូមិកៈគឺលោកុត្តរៈកិលេសអស់មានឱកាសហើយណាអស់មានឱកាសហើយមិនដឹងចង់ចង់បញ្ជាក់ថាទោះនៅក្នុងទេភូមិកៈឬនៅក្នុងលោកិយៈនេះវាប្រព្រឹត្តទៅជាសង្កលេសិកៈប្រព្រឹត្តទៅជាសង្កលដ្ឋៈនឹងបានណាទោះបីជាធរនឹងមិនសៅមកទៅបយលនេះទាំង3បទជាពិសេសតកតង2បទទាំងបឋមបទនិងទុតិយបទទាំង2ហ្នឹងសង្កលដ្ឋៈសង្កលេសិកាធម្មាអសង្កលដ្ឋៈសង្កលេសិកាធម្មាអញ្ចឹងទេភូមិកៈទេភូមិកៈហ្នឹងនៅក្នុងហ្នឹងនៅក្នុងពីរហ្នឹងនៅក្នុងពីរបទហ្នឹងទេភូមិកៈរូបភូមិអរូបភូមិជាទូទៅវាសង្កលដ្ឋៈសង្កលេសិកៈទេថាមិនមែនជាសង្កលដ្ឋៈទេ
ក៏ប៉ុន្តែវាចេះសង្កលេសិកៈសង្កលេសិកៈមានន័យថាវាអាចប្រព្រឹត្តទៅជាអារម្មណ៍នាំឲ្យក្តៅក្រហាយបានប៉ុន្តែសភាវៈវានឹងមិនជាក្តៅក្រហាយទេតែមិនប្រព្រឹត្តកន្លងមិនប្រព្រឹត្តកន្លងបងនៅភាពជាអារម្មណ៍ហ្នឹងមានន័យថាវាប្រកាសមកជាអារម្មណ៍វាប្រព្រឹត្តទៅជាអារម្មណ៍ណែមានន័យថាប៉ុណ្ណឹងអស់ហើយអស់សេចក្តីហើយមិនមានអីកំបាំងអីអស់ថាប៉ុណ្ណឹងហើយចិត្តសភាវៈជាចិត្តណាដែលប្រព្រឹត្តទៅអត់មានអារម្មណ៍ប្រព្រឹត្តទៅបានអត់មានទេចិត្តដួងណាក៏ដោយមានអារម្មណ៍បានប្រព្រឹត្តទៅបានសូម្បីតែប្រវាងកចិត្តដែលញោមមិនទាំងដឹងលោកម្ចាស់មិនទាំងដឹងពេលសឹងលក់ពេលកេងលក់ប្រវាងកចិត្តនឹងអត់អារម្មណ៍ឯងប្រព្រឹត្តទៅបាននោះថាមិនទេមានអារម្មណ៍ចឹងបានកម្លាំងនៃការប៉ះខ្ទប់ញោមឃើញហើយតេវិភូតារម្មណ៍វិភូតារម្មណ៍អវិភូតារម្មណ៍អតិអវិភូតារម្មណ៍អ្វីនឹងជាអារម្មណ៍គឺមានជាការប៉ះខ្ទប់ប៉ុន្តែបើទោះបីស្រាលយ៉ាងណាតិចយ៉ាងណាមិនច្បាស់យ៉ាងណាឲ្យតែមានប្រព្រឹត្តទៅវិថីចិត្តអាចប្រព្រឹត្តទៅបានហើយប្រភេទនៃចិត្តឧទាហរណ៍ថាអតិអវិភូតារម្មណ៍មានអារម្មណ៍ហ្នឹងគេណាវិភូតអារម្មណ៍ណាទៅប៉ះខ្ទប់មានថាមានអារម្មណ៍មិនប្រសើរចិត្តជាតួច្វានជាតួអីចិត្តហ្នឹងដឹងមិនបានទេប៉ុន្តែជាតួប្រវាងបានហើយវិថីចិត្តប្រព្រឹត្តទៅទេគឺប្រវាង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 អតីតប្រវាងហ្នឹងមានរហូត16ខណៈណាប្រវាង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 នោះការប្រព្រឹត្តទៅរបស់វិថីចិត្តហើយប៉ុន្តែមិនមែនជាថាមោក្ខវិរៈឬក៏អភិយកតវិរៈណាមោក្ខវិថីអភិយកតវិថីណាសំដៅដល់វិថីហ្នឹងមិនមែនមានន័យថាវិថីចិត្តមិនប្រព្រឹត្តទៅបានទេប្រព្រឹត្តទៅបានប៉ុន្តែពាក្យអភិយកតឬក៏មោក្ខណាគឺសំដៅយកកុសលអកុសលមិនអាចប្រព្រឹត្តទៅបានមិនមែនមានន័យថាវិថីចិត្តមិនអាចកើតឡើងមិនអាចប្រព្រឹត្តទៅបានទេអញ្ចឹងធម្មជាតិវាយ៉ាងហ្នឹងចឹងចិត្តដួងណាដែលគ្មានអារម្មណ៍ឲ្យប្រព្រឹត្តទៅបានណាចឹងហើយបានប្រគត់ប្រព្រឹត្តកន្លងមិនប្រព្រឹត្តកន្លងនៅភាពជាអារម្មណ៍ឲ្យគប្បីពោលដោយនិព្វបរិយាយឬបរិយាយស្អីស្អីនោះគឺមានន័យអញ្ចឹងនេះថាអញ្ចឹងបាទពោលអីក៏លោកក៏លៀតច្រើនដែរកុំវិញឆ្ងាយពេកនិយាយស្រួលស្រួលងាយងាយណាណាស្ដាប់បានបាទហើយនឹងបើយ៉ាងម្យ៉ាងទៀតតថិតនៅលោកម្ចាស់នឹងអរហន្តតថិតនឹងនិយតតថិតបណ្ណាយតតថិតយតតថិតតថិតអន្តថិតបណ្ណានឹងជាវេយកោឈ្មោះវេយកោអក្យតតថិតចុងក្រោយគេហើយណាកិរិយាតថិតនាមតថិតតថិតនឹងមានពីរមានកិរិយាមាននាមបាទអក្យតនឹងកិរិយាម្យ៉ាងគេនាមនិទេសមនិទេសមនិទេសមាអក្យតតថិតណាអានេះរៀនវិកកបល័យក៏ចាំបានក៏ណាប៉ុណ្ណឹងរឿងមេរៀនថ្ងៃហ្នឹងកែខាយពិភព
មិនដឹងនិយាយរឿងអីហ្នឹងហើយទូលប្រគេនជំនឿប្រសាសន៍ប៉ុណ្ណឹងខ្លឹមសារហ្នឹងជារួមប៉ុណ្ណឹងហើយណាញមអារមណៈអារមណិកៈអារមណៈអារមណិកៈអារមណៈអារមណិកៈទូលប្រគេនសិលបញ្ញាថាចិត្តចេតសិកហ្នឹងវាប្រព្រឹត្តទៅអញ្ចឹងលោកម្ចាស់ញោមពិបាករៀនបំផុតហ្នឹងគឺពីដឹងឯងវាដើរតួជាអារម្មណ៍បដាទួជាអ្នកដឹងនៅអារម្មណ៍ដឹងនៅអារម្មណ៍រួចក៏ក្លាយទៅជាអារម្មណ៍ហ៎ប្រកាសឡើងមកវិញហ្នឹងដែលយើងហៅថានឹកគិតអីអីណាហ្នឹងធម្មអារម្មណ៍អីប្រព្រឹត្តមកឧទាហរណ៍ថាញោមខឹងដែលតោសៈតោសៈចេតសិកឬក៏វេទនាការសោយអារម្មណ៍ហ្នឹងមកប្រព្រឹត្តទៅណាវាជាកំពុងបង្ខំកំពុងសោយអារម្មណ៍វាមានអារម្មណ៍ផ្សេងមកវាដើរតួខឹងណាឬក៏ប្រទៅជាសង្កលដ្ឋសាមងណាដល់ពេលវាទៅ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 ផាស់ហួសទៅរលត់ទៅសតិអីមកឬក៏វានឹងដដែលមានអាខឹងនឹងជាអារម្មណ៍វាប្រព្រឹត្តទៅជាអារម្មណ៍ម្ដងសង្កលេសិកាណាជាអារម្មណ៍ហើយបន្តទៅទៀតទៅហើយប្រខំបន្តទៅទៀតទៅបើវិជ្ជាអកុសលហ្នឹងមកទៀតប៉ុន្តែសតិជាដើមមានតោសៈហ្នឹងជាអារម្មណ៍មកណាក៏ប្រព្រឹត្តទៅជាកុសលវិញចឹងទៅកណេះមូចឹងចឹងចិត្តនឹងអារម្មណ៍ចិត្តអារម្មណ៍ចិត្តអារម្មណ៍អារម្មណ៍ចិត្តចិត្តអារម្មណ៍ទៅយ៉ាងហ្នឹងចឹងពីហ្នឹងហើយដែលញោមលោកម្ចាស់ពិបាករៀនអារម្មណៈអារម្មណៈកគឺជានាមធម៌ពីរគឺចិត្តនិងចេតសិកដោយឡែករូបនឹងនិព្វានអត់ពិបាករៀនញ៉ែញ៉ៃអីទេពីព្រោះប្រព្រឹត្តទៅជាអារម្មណ៍តែម្យ៉ាងគត់អញ្ចឹងគ្មានពិបាករៀនទេអញ្ចឹងបានរូបនិយាយប៉ុណ្ណាអីពិបាកប៉ុណ្ណាសត្វកៈកលាបៈរូបវិភាករូបសមុទ្ទេស្អីណារូបកលាបៈអីស្អីស្អីណាมันមានអីទេរៀនស្អីចរៀននោះវាមានស្រួលប្រការប៉ិតវាប្រព្រឹត្តទៅជាអារម្មណ៍តែម្យ៉ាងมันប្រព្រឹត្តទៅជាអារម្មណ៍ណាក៏អត់ដឹងទេហ្នឹងចប់នេះស្រួលត្រង់ហ្នឹងនិព្វានទៅដើរស្ដាប់និព្វានដឹងនេះនិព្វាននិព្វានអត់ដឹងទេនិព្វានរងនៅការដឹងតែម្យ៉ាងគត់អញ្ចឹងបរមត្ថធម៌4ហ្នឹងដែលញោមនៅលោកម្ចាស់ពិបាករៀនបរមត្ថធម៌2គឺចិត្តនិងចេតសិកនេះឯងដែលឡែករូបនឹងនិព្វានងាយស្រួលរៀនណាពីព្រោះប្រព្រឹត្តទៅជាអារម្មណ៍តែម្យ៉ាងរងនៅការដឹងតែម្យ៉ាងអញ្ចឹងវាស្រួលណាស្រួលត្រង់ហ្នឹងគ្មានអីស្មុគស្មាញទេដោយឡែកចិត្តនិងចេតសិកហ្នឹងដោយទូលប្រគេនជំនឿប្រសាសន៍ចឹងម្ដងជាអ្នកដឹងនៅអារម្មណ៍ម្ដងរងនៅការដឹងណាផ្លាស់ប្ដូរប្រែប្រួលទៅតាមហ្នឹងទៅតាមដំណើរនៃការប្រព្រឹត្តទៅហ្នឹងអញ្ចឹងកន្លែងហ្នឹងជាកន្លែងពិបាករៀនណោះដោយមេរៀនណោះមេរៀនយើងកំពុងរៀនសង្កលិដ្ឋៈតិកៈហ្នឹងគឺរឿងហ្នឹងសង្កលេសិកៈសង្កលិដ្ឋៈសង្កលេសិកៈអសង្កលិដ្ឋៈសង្កលេសិកៈអសង្កលិដ្ឋៈអសង្កលេសិកៈអីជាដើមណោះអញ្ចឹងច្បូកច្មាល់ថងនិយាយថាអារម្មណ៍ដឹងនៅអារម្មណ៍ណាអារម្មណៈអារម្មណៈកអារម្មណៈតែប៉ុណ្ណឹងទេមានអីទេសរុបពីក្ដីមកប៉ុណ្ណឹងប៉ុណ្ណាមិនមានអីទេអញ្ចឹងថ្ងៃនេះយើងចាប់សង្កលដ្ឋតិកៈជាតិកៈមួយគួរជាទីជ្រះថ្លាក្នុងការសិក្សាបើសិនជាញោម
ប៉ះសិនជាលោកម្ចាស់យល់បាននៅទេកានេះការសង្កេតការពិនិត្យការសិក្សាការស្គាល់ខ្លួនការស្គាល់កិលេសការស្គាល់តណ្ហាការស្គាល់ធម៌ដែលញ៉ាំងឲ្យក្តៅក្រហាយនិងគួរដល់ការក្តៅក្រហាយធម៌ដែលមិនក្តៅក្រហាយណាមិនក្តៅក្រហាយមិនញ៉ាំងឲ្យក្តៅក្រហាយប៉ុន្តែគួរដល់ការក្តៅក្រហាយហើយជាដើមទាំងអស់ហ្នឹងឬក៏ពាក្យថាសៅមងមិនសៅមងយើងនិយាយតាមណាក៏តាមហ្នឹងទៅពាក្យណាស្រួលប្រើជាងងាយចំណាំងាយចេះងាយពិចារណាជាងញោមលោកម្ចាស់កាន់យកសេចក្តីមួយហ្នឹងទៅហើយទី3ហ្នឹងគឺមិនសៅមងហើយមិនគួរដល់ការសៅមងណាមិនក្តៅក្រហាយមិនញ៉ាំងឲ្យក្តៅក្រហាយហើយមិនគួរដល់ការក្តៅក្រហាយអីជាដើមទាំងអស់ហ្នឹងគប្បីពិចារណាតាមហ្នឹងហើយប្រាប់ភាសាណាឲ្យស្រួលសម្រាប់ការយល់ដឹងក៏តាមហើយប្រព្រឹត្តទៅជាការស្គាល់នៅភាពក្តៅក្រហាយឬមិនក្តៅក្រហាយភាពសៅហ្មងឬមិនសៅហ្មងការប្រព្រឹត្តទៅក្នុងវិថីចិត្តជាប្រចាំថ្ងៃនេះលោកម្ចាស់ញោមនឹងអាចស្គាល់ខ្លួនរៀងរៀងខ្លួនលោកម្ចាស់អាចស្គាល់ព្រះអង្គរៀងរៀងព្រះអង្គហ្នឹងបានដោយងាយណាបានដោយស្រួលហើយញ៉ាំងវិថីចិត្តឲ្យប្រព្រឹត្តទៅក្នុងភាពមិនក្តៅក្រហាយហ្នឹងបានតាមកម្លាំងនៃការយល់របស់ខ្លួនតាមកុសលដែលប្រព្រឹត្តទៅដែលជាតួនៅក្នុងអសង្កលដ្ឋៈណាអសង្កលដ្ឋៈមិនសៅមកមិនក្តៅក្រហាយមិនបៀតបៀនអីទេក៏ប៉ុន្តែទៅសង្កលេសិកៈហ្នឹងអ្វីប្រកាសឡើងមកជាអារម្មណ៍ហ្នឹងទាំងអស់ហ្នឹងមិនប្រព្រឹត្តទៅមិនឲ្យសង្កលេសិកៈនេះថាប្រព្រឹត្តទៅជាកអារម្មណ៍នាំឲ្យសៅមកទេមិនសៅមកហើយក៏មិនគួរដល់ការសៅមកមានន័យថាកណាសតិរលឹកមកអារម្មណ៍ទាំងនោះវាលែងជាគួរដល់ការសៅមកហើយនឹងការយល់បាននៅសង្កលដ្ឋតិកានេះគឺប្រសើរយ៉ាងក្រៃលែងហើយមានប្រយោជន៍មានអនុភាពរហូតដល់លោកម្ចាស់ញោមអាចស្គាល់បាននៅពេលហៀបនឹងចុតិចិត្តមកដល់គឺព្រះអង្គលោកសម្ដែងបញ្ជាក់ហើយសង្កលដ្ឋអសង្កលដ្ឋពេលរៀបស្លាប់កន្លែងនោះលោកប្រាពាក្យសៅហ្មងឬមិនសៅហ្មងពេលរៀបចិត្តក៏រៀបស្លាប់នឹងមិនសៅហ្មងមិនថាស្លាប់ទៅចុតិបរិសន្ធិកាមសុគតិបរិសន្ធិកាមសុគតិសួទេវលោកមានន័យថាវិថីចិត្តដែលប្រព្រឹត្តទៅនោះនឹងចុតិនឹងគឺមរណាសន្និវ័នប្រព្រឹត្តទៅជាកុសលមហាកុសល8ដួងណាមួយឬក៏ញោមឬក៏លោកម្ចាស់ជាអ្នកបដិបត្តិនៅសមថៈដ៏មានកម្លាំងមានន័យថាឈានចិត្តអាចកើតបានហើយនោះពេលនោះមហកតចិត្តនេះក៏អាចមកប្រព្រឹត្តទៅជាមរណាសន្ធិវ័នមហកតវិបាកអចុតិមហកតវិបាកបដិសន្ធិបដិសន្ធិក្នុងរូបភូមិឬអរូបភូមិបានណាសម្រាប់ញោមដែលមានជំនាញ
មានចិត្តដែលធ្លាប់កើតមានជានចិត្តធ្លាប់កើតហើយនោះអាចឲ្យជំនាញក្នុងការប្រព្រឹត្តនៅសមថៈជាដើមน้องអាចប្រព្រឹត្តទៅបែបน้องបានដែរប៉ុន្តែបើមិនមានកម្រិតដល់น้องវាជារឿងតិចតួចវាជារឿងក្រក្នុងសម័យបច្ចុប្បន្ននេះប្រព្រឹត្តទៅជាមហាកុសលជាមរណាសន្នជីវ័នហ្នឹងក៏វាជារឿងលំបាកយ៉ាងក្រៃលែងណាស់ទៅហើយលំបាកយ៉ាងក្រៃលែងក៏ប៉ុន្តែបើញោមយល់នេះសង្កលដ្ឋតិកៈកំពុងតែសិក្សានេះយល់បានមានអានុភាពមានគុណប្រយោជន៍ជួយញោមដល់ពេលនោះមរណាសន្នជីវ័នមកនៅតែមិនវង្វេងនៅតែមិនភ័យខ្លាចនៅតែមិនតក់ស្លុតនៅតែមិនជាប់នៅតែមិនទើសទទួលយកការពិតតាមនោះមានន័យថាមហាកុសលនោះមកធ្វើមរណាសន្នជីវ័នពាក្យពេលនោះឯងឈ្មោះថាអសង្កលដ្ឋមិនសៅហ្មងតែមិនសៅហ្មងហើយព្រះសម្មាសម្ពុទ្ធម្ចាស់លោកបញ្ជាក់ឲ្យថាបដិសន្ធិក្នុងកាមសុគតិសុទេវលោកដល់ទៅពេលរៀបស្លាប់ចិត្តស្លាប់នោះអសង្កលដ្ឋសម្មងសម្មងសម្មងមានន័យថាមរណាសន្នជីវ័នអកុសលជីវ័នទាំង12នោះមកធ្វើជីវ័នមិននឹងដាច់ខ្យល់មរណាសន្នជីវ័នហ្នឹងអញ្ចឹងរមែងក្នុងអបាយភូមិកាមតុគតិបដិសន្ធិអបាយភូមិ9អ่าពេលនោះគឺមានន័យថាមិនសុទ្ធយើងកំពុងរៀននេះថាបៀតបៀនកណ្ដៅក្រហាយញ៉ាំងឲ្យបៀតបៀនកណ្ដៅក្រហាយញ៉ាំងប្រមិនសុទ្ធសង្កលដ្ឋមិនសុទ្ធអ่าមានន័យថាសម្មងអញ្ចឹងកាមតុគតិបដិសន្ធិគឺអបាយភូមិ9នឹងរឿងផ្នែកសំខាន់សំខាន់ណាស់ហើយគប្បីរលឹករឿយរឿយពិចារណារឿយរឿយឲ្យបានប្រព្រឹត្តទៅដោយច្រើនយុគសន្តទៅក្នុងការពៀបាយភូមិបានហើយហើយបើមិនដូច្នោះទេឬស្ទើរតែរាល់ថ្ងៃហើយរកដោយរងគោឡើងឋានសួគ៌ដូចស្នែងគោចង់បានសង្កលដ្ឋតិកានេះនិងកណ្ណាអាត្មាសង្កត់ធ្ងន់ចេចច្រើនដដែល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 ទៅបីមេរៀននឹងវាប្លុកកលៀតទៅនិយាយអីណាស្ដាប់បានអីក៏ទាញមកឲ្យភាពងាយស្រួលក្នុងការយល់បានដូចមេរៀនថ្ងៃនេះជាដើមនោះទៅចាក់ស្រេះលោកម្ចាស់អានមិនដឹងនិយាយរឿងអីផងណាប៉ុន្តែសង្ខេបប្រគេនជូនប៉ុណ្ណឹងដោយទូប្រគេនមកស្ដាប់បានមកវិញហើយហើយមានប្រយោជន៍យ៉ាងហ្នឹងណារឿងទាំងអស់នេះมันមាននរណាមានសមត្ថភាពមកធ្វើជំនួសញោមគ្មាននរណាមានសមត្ថភាពមកធ្វើជំនួសលោកម្ចាស់នរណាមកដឹងជំនួសញោមនរណាដឹងជំនួសលោកម្ចាស់បានទេជាសមត្ថភាពផ្ទាល់ផ្ទាល់ខ្លួនជាសមត្ថភាពផ្ទាល់ផ្ទាល់ព្រះអង្គណាហើយធម្មិចបានដឹងថាអត់មានឯក្រៅពីកុសលអត់មានឯក្រៅពីចម្រើនកុសលអត់មានឯក្រៅពីត្រិះរិះពិចារណាអត់មានឯក្រៅពីកុសលវិតកៈអត់មានអីក្រៅពីការសិក្សាការសង្កេតការពិនិត្យការបដិបត្តិនឹងដោយតែកំពុងប្រព្រឹត្តទៅរាល់ថ្ងៃនឹងទេអញ្ចឹងសម្រាប់ថ្ងៃហ្នឹងក្នុងសង្កលដ្ឋតិកៈយើងបញ្ចប់ទៅប៉ុណ្ណឹងសង្ខេបពេលជូនប៉ុណ្ណឹងហើយពិចារណាមិនចាប់ហើយបោះបង់ចោលចាប់ហើយនេះទេរំលឹកបានរឿយរឿយព្រោះ
ធម៌នេះជាសំរឿងសំខាន់ណាស់សម្រាប់ការពិចារណាសម្រាប់ការបដិបត្តិដែលយើងហៅថាជីវិតប្រចាំថ្ងៃជីវិតប្រចាំថ្ងៃសៅមងមិនសៅមងផ្ដៅក្រហាយបៀតបៀនហើយជាដើមនឹងប្រព្រឹត្តទៅជាប្រចាំក្នុងវិថីចិត្តចឹងជាធម៌មួយដែលញោមហើយលោកម្ចាស់គាត់បីយកប្រតិយកចិត្តទុកដាក់យ៉ាងខ្ពស់បំផុតក្នុងទេកានេះគឺសង្ឃរដ្ឋទេកាទាំងប្រព្រឹត្តទៅអស់រយៈកាលជាច្រើនសប្តាហ៍ក្នុងសង្ឃរដ្ឋទេកានេះក៏ចាប់ថ្ងៃនេះហើយក៏ជាថ្ងៃចុងសប្តាហ៍សម្រាប់ថ្នាក់យើងនេះដែរយើងស្អែកយើងថ្នាក់នេះมันមានទេយើងរៀនឯកសារផ្សេងគឺrelax and be here តែមិនតាន់ប្រកាសថារៀនឬមិនរៀនទេមិនតាន់ចាំមើលរសៀលហើយដឹកគុណស្អែកអាចនិមន្តមកសម្រាប់បុណ្យកុសលក្នុងការជួបផ្សាយនៅវត្តជនេះព្រោះតែសុខភាពមិនដំណើរផលមិនដឹងអាចនិមន្តមកការឬមិនការយ៉ាងណាចង់ស្ទាន់ដឹងចាំមើលរសៀលឬក៏ល្ងាចអីទៅសុខភាពយ៉ាងណាតែជគុណនឹងសម្រាប់ប្រទេសថាអាចមកកើតឬមកមិនកើតតែប្រជាជននិមន្តមកញោមមកសវីញោមប្រធានមកអញ្ជើញមកដែរអញ្ចឹងការរៀននោះប្រហែលជាអាចសម្រាប់ថ្ងៃស្អែកនឹងព្រឹកទសៀលនឹងលប់អាចលប់នោះអាចចាប់ផ្ដើមបង្រៀនវិញបានហើយដល់យប់ទៅញោមជួយទៅដល់វិញទោះយ៉ាងណាអស់កម្លាំងឬយ៉ាងណាក៏អាចថាអាចប្រតិបត្តិការបង្រៀននឹងបានអញ្ចឹងមិនទាន់ប្រកាសក្នុងម៉ោងពេលហ្នឹងប៉ុន្តែនោះជាមិនអីទេយើងយ៉ាងណាជារីករាយចុងសប្តាហ៍សម្រាប់ថ្នាក់នេះគឺយើងធម្មសង្កណីហ្នឹងចុងសប្តាហ៍ហើយក៏យើងចាប់នៅសង្ឃរដ្ឋទេកាថ្ងៃនេះមានសង្ឃឹមថាញោមលោកម្ចាស់នឹងយ៉ាងប្រយោជន៍នៃការចាប់នេះឲ្យចម្រើនឡើងចារណបានហើយបើឆ្ងល់កន្លែងណាមិនច្បាស់កន្លែងណានិមន្តអញ្ជើញសាកសួរដើម្បីកុំឲ្យមានការសង្ស័យដោយពីម្សិលមិញរជ្ជគុណតេតងរឿងរូបអីជាដើមណាដែលកើតអំពីចិត្តតជ្រូបអីជាដើមទៅបីរូបនោះទៅយ៉ាងណាក៏មិនប្រព្រឹត្តទៅជាសង្កលដ្ឋឬនៅតែជាអសង្កលដ្ឋអីជាដើមហ្នឹងសម្រាប់បានគុណបានសាសួរក៏បានបញ្ចូលប្រគេនជូនសម្រាប់អញ្ចឹងថ្ងៃនេះខ្ញុំឬក៏បដិជ្ជគុណដដែលឬក៏លោកម្ចាស់មានចម្ងល់អីក្នុងសង្កលដ្ឋទេកានេះនិមន្តអញ្ជើញក៏ដែរអរគុណអរគុណមានសំណួរឬក៏និមន្តចូលរួមអីក៏ដែរបាទអរគុណអរគុណ
សពុកណាសុំមកស្ការដល់ស្គ្រីគ្រប់ចាក់ឡាសុំការគុណចក្រពងសម្រាប់ពរយោគធានយោគរបស់គ្នាដល់ស្គ្រីគ្រប់ស្រឡាញ់រាប់អានដំណើរនៃការប្រព្រឹត្តទៅរបស់យើងទាំងអស់គ្នាជាសះគុណរបស់គ្រូចាស់កិច្ចបន្តខ្ញុំកណាសូមអនុមោទនាចំពោះគុណធម៌របស់គ្រូចាស់ហើយសេចក្តីគោរពប្រាថ្នាសូមអនុមោទនាគុណធម៌របស់គ្រូចាស់គ្រប់អង្គញាតិញោមសប្បុរសប្រុសស្រីទាំងអស់គ្នាដោយសេចក្តីគោរពជ្រះថ្លាចំពោះគុណធម៌ដែលកំពុងប្រព្រឹត្តទៅនៅក្នុងឱកាសនេះគ្មានបុរសស្ត្រីបុគ្គលណាគ្មាននរណាម្នាក់ដែលក្រៅពីវិធ័យចិត្តខ្លួនជាអ្នកដឹងទេមិនអាចប្រព្រឹត្តទៅបានក្រៅពីវិធ័យចិត្តខ្លួនឡើយយោមកំពុងប្រព្រឹត្តទៅយ៉ាងណាអាត្មាក៏មិនដឹងអាត្មាកំពុងប្រព្រឹត្តទៅយ៉ាងណាក៏យានយោមមិនដឹងអំពីវិធ័យចិត្តឬអំពីជីវិតកំពុងរស់នៅប្រព្រឹត្តទៅជាមួយចិត្តនិងចេតសិកឬថារូបនិងអារម្មណ៍ចិត្តនិងអារម្មណ៍នឹងអត់បានទេនេះជាដំណើរសភាវធម៌ដែលកំណត់ហើយប្រព្រឹត្តទៅតាមដំណើរសច្ចធម៌ទីបានដល់ប្រមត្តធម៌លោកគ្រូម្ចាស់បានបញ្ជាក់ហើយក៏បានដល់រូបចិត្តចិត្តសឹកនិងព្រះនិព្វាននៅធម៌ទាំងអស់នេះគឺកើតឡើងទៅតាមសភាវៈពិតនៃសច្ចធម៌ដែលប្រពុតជាម្ចាស់ត្រាស់ដឹងហើយលោកកំណត់ទៅតាមការត្រាស់ដឹងរបស់ប្រពុតដើម្បីឲ្យយើងយល់ឲ្យយើងដឹងទៅតាមដំណើរសច្ចធម៌នឹងប្រមត្តធម៌នឹងបើប្រពុតមិនប្រាប់មិនបន្សល់ទុកនូវសច្ចធម៌នោះទេយើងក៏មិនអាចដឹងបានថារូបចិត្តចេតសិកនោះពីនឹងយ៉ាងម៉េចទេគឺមិនដឹងសោះសូម្បីតែម្នាក់ក៏គ្មានដឹងដែរទាំងសច្ចធម៌ដែលប្រពុតទុកត្រាស់សំដឹងគឺជាពាក្យពិតជាពាក្យមិនស្លាប់ជាពាក្យអនត្តៈទោះបីព្រះពុទ្ធសាសនាក៏ប្រ5000ព្រះភាសាហើយអស់ទៅហើយនៃព្រះពុទ្ធសាសនានោះសច្ចធម៌និងប្រមត្តធម៌ក៏នៅដដែលមាននៅដដែលប្រចាំដដែលនៅក្នុងក្រៃលោកនេះមិនវិនិច្ឆ័យតនឡើយក្នុងខណៈណាពេលណាកម្មណាព្រះពុទ្ធត្រាស់ដឹងហើយលោកស្វែងយល់ឃើញដំណើរសច្ចធម៌ប្រមត្តធម៌នោះទៀតចឹងក្នុងឱកាសនេះលោកគ្រូម្ចាស់ក៏បានរៀនអំពីសង្កលដ្ឋសង្កលេសកាធម្មីអសង្កលដ្ឋសង្កលេសកាធម្មីអសង្កលដ្ឋអសង្កលេសកាធម្មីនេះជាធម៌កំពុងចងក្រងកំពុងរស់នៅចាក់ស្រេះនៅក្នុងជីវិតយើងក៏ថាបានគឺថាធម៌នឹង
កំពុងផ្នែកបដិលជីវិតនៃកុសលនិងអកុសលទៅវិញទៅមកក៏ថាបានតែដំណើរនោះយើងអត់ដឹងទេអត់ដឹងទេតែជាធម៌ធ្វើឲ្យមានសន្តិភាពនៅក្នុងជីវិតយើងមិនចេះវិនិច្ឆ័យគ្រប់ដង្ហើមចេញចូលក៏មានទាំងធម៌ដែលធ្វើឲ្យជីវិតយើងចាក់ស្រេះបិលវល់គឺបានដល់សង្កិលិតសង្កិលេសកាធម៌នេះឯងជាធម៌ធ្វើឲ្យសមងជាហេតុធ្វើឲ្យសមងធ្វើឲ្យបៀតបៀននឹងដល់ការបៀតបៀនគឺបានដល់អកុសលចិត្ត12និងចិត្តសឹក27និងកិលេសធម៌ទាំងអស់ដែលកំពុងប្រព្រឹត្តទៅនៅក្នុងចិត្តយើងនេះអីនៅនេះកំពុងប្រព្រឹត្តទៅហើយកំពុងមានសកម្មភាពទៅហើយកំពុងកើតរលត់កើតរលត់ជាអនន្តរបច្ច័យជាសមន្តរបច្ច័យទុកកុសលឬអកុសលធ្វើដំណើរទៅតាមនឹងហើយទាំងកិលេសនេះឯងហើយតែងតែធ្វើឲ្យយើងពិនិត្យអន្តរាយធ្វើឲ្យយើងក្តៅក្រហាយជានិច្ចសូម្បីវិថីចិត្តកំពុងប្រព្រឹត្តទៅក្នុងពេលនេះយើងអត់ដឹងក៏មានន័យថាកំពុងបំផ្លាញយើងដែរព្រោះយើងវាអត់ដឹងចិត្តជាអកុសលនឹងប្រព្រឹត្តទៅយ៉ាងណាតែកាលណាបើយើងដឹងក្នុងខណៈនោះតែចិត្តយើងប្រកបដោយទោសៈឬក៏លោភៈយ៉ាងណាក្នុងខណៈនោះចិត្តយើងមានទីពឹងមានរឹងមាំទៅដោយឫសគល់គឺសទ្ធានេះហើយទៅទៅឲ្យមានរិយសតិសមាធិបញ្ញាជួយជ្រោមជ្រែងឲ្យកើតឡើងឲ្យដោះឡើងមានពន្លឺឡើងនៅក្នុងខណៈនោះពេលនោះទៅឲ្យចិត្តយើងរីករាយស្រស់ស្រាយទៅតាមដំណើរសុភវធម៌ដែលកំពុងប្រព្រឹត្តទៅចឹងសង្កលិតសង្កលេសិកាគឺជាធម៌ដែលធ្វើឲ្យសមនឹងដល់គួរសមចំណែកទុតិយមតធម៌មិនមែនសៅម៉ងទេជាហេតុធ្វើឲ្យសៅម៉ងបានដល់វិបាកធម៌ទាំងអស់ដែលផលិតបានជារូបរាងកាយហើយជាដៃជាជើងជាខ្លួនតាមជាបរិសុទ្ធជាស្ត្រីជាទ្រព្យសម្បត្តិសុខកាមគ្រប់ប្រការទាំងអស់នេះគឺកើតឡើងពីវិបាកអញ្ចឹងវិបាកគឺរូបនេះអត់សៅម៉ងទេជាហេតុជាទីអាស្រ័យធ្វើឲ្យយើងសប្បាយរីករាយប្រុសជាអំណាចកុសលប៉ុន្តែវាជាហេតុធ្វើឲ្យជាប់ជំពាក់ដល់ការជាប់ជំពាក់ដល់ការសៅម៉ងប្រុសកាលបញ្ចប់ជំពាក់និងឧបាទានធម៌រូបជារូបរបស់ឯងដែលជាខ្លួនប្រាណជារបស់អញសេចក្តីសុខទុក្ខទាំងអស់នឹងក៏ជារបស់អញអ្វីសុទ្ធតែជាអញទាំងអស់នោះគឺជាតួឧបាទានឧបាទានអង្គធម៌គឺបានដល់លោភៈនោះគឺជាហេតុធ្វើឲ្យជាប់នឹងពៈហើយជាហេតុងាយនឹងធ្វើឲ្យក្តៅក្រហាយហើយប៉ុន្តែវិបាកទាំងអស់នោះមិនមែនជាហេតុធ្វើឲ្យក្តៅក្រហាយទេជាហេតុធ្វើឲ្យយើងរត់សោកសួរតែវាក៏ជាហេតុមិនក្តៅក្រហាយក៏ណាណមិានក្តៅក្រហាយទេប៉ុន្តែជាកណកន្លែងហ្នឹងបដិជ្ជគុណងាយនឹងយល់បដិជ្ជគុណរលឹកទៅញោមងាយនឹងយល់បានរលឹកទៅមហាប្រធានកណបច្ច័យ24ខ្ញុំកពាណក្យថាបច្ច័យហ្នឹងគឺជាហេតុនឹងឯងខុសអវិជ្ជខុសអវិជ្ជខុសអវិជ្ជហេតុ
មានន័យថាបច្ច័យ24នៅក្នុងនោះមានអារម្មណបច្ច័យអារម្មណបច្ច័យនឹងឯងអ្វីដែលជាសង្កលក្ខៈហ្នឹងគឺប្រព្រឹត្តទៅជាអារម្មណបច្ច័យកណវិជាហេតុនាំឲ្យក្តៅក្រហាយប៉ុន្តែមិនក្តៅក្រហាយទេប៉ុន្តែជាហេតុនាំឲ្យក្តៅក្រហាយមានន័យថាប្រព្រឹត្តទៅជាអារម្មណបច្ច័យគាត់ណាដូចព្រះគុណឧទាហរណ៍លើកមកវិញត្រូវហើយតើតោងរឿងឧបាទានប្រកាសឡើងមកជារូបមានរូបជាអារម្មណ៍ចឹងមកប្រកាសមកជាអារម្មណ៍របស់ឧបាទាននោះឯងរូបរបស់អញក្លិនអញសម្លេងអញស្អីស្អីស្អីនោះមកចឹងជាដើមហ្នឹងក្នុងរូបខណ្ឌហ្នឹងជាអាការៈ32ជារូប28អីជាដើមវាប្រកាសទៅជាហេតុមានន័យថាជាអារម្មណ៍ជាហេតុហ្នឹងមានន័យថាអារម្មណបច្ច័យពាក្យបច្ច័យបច្ច័យនឹងបច្ច័យជាហេតុបច្ច័យបញ្ញៈបច្ច័យចបច្ច័យបញ្ញៈបច្ច័យសតតិប៉ុណ្ណាហ្នឹងអញ្ចឹងដើម្បីឲ្យងាយយល់ក្នុងមេរៀនក្នុងការតលាយដែលគុណលឹកឃើញទៅដល់មហាប្រធានទៅបច្ច័យ24ហ្នឹងឲ្យជាហេតុឲ្យកណ្ណាហ្នឹងឲ្យជាហេតុហ្នឹងបើថាបញ្ហាក្នុងទីនេះប្រព្រឹត្តទៅជាអារម្មណ៍ណាបច្ច័យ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 ក្នុងទីហ្នឹងមានន័យថាប្រតិហេតុបណ្ណហេតុហេតុបច្ច័យអារម្មណបច្ច័យអធិបតបច្ច័យជាដើមអញ្ចឹងប្រព្រឹត្តទៅជាក្នុងសង្កអសង្កសង្កលដ្ឋៈក្នុងទីនេះក្នុងទុតិយបទនេះអសង្កលដ្ឋៈសង្កលេសិកៈណាបច្ច័យបច្ច័យហ្នឹងហើយគឺជាហេតុកណ្ណជាអារម្មណបច្ច័យប៉ុណ្ណាអញ្ចឹងវាមាននៅហេតុផ្សេងផ្សេងទៀតប៉ុន្តែធំគឺអារម្មណបច្ច័យហ្នឹងឬឧបនិស្សយបច្ច័យឧបនិស្សយបច្ច័យមានន័យថាអ្វីទាំងអស់នោះជាបកតោបនិស្សយបច្ច័យនាំឲ្យសាមងក៏ប៉ុន្តែតួសភាវៈហ្នឹងមិនសាមងទេបណ្ដាបណ្ដាបណ្ដាមិនតើកណាសាធុសាធុសាធុចាស់សមុទ្រនេះបណ្ដាសូមអរគុណពុកចាស់ណាបានដឹកកាន់តែជ្រះថ្លាកាន់តែរីករាយក្នុងខណៈនេះព្រោះចិត្តនឹងស្ដារព្រោះចិត្តនឹងស្រាទុបបីកំពុងមានវិបត្តិទៅតាមវិបត្តិខណ្ឌដែលកំពុងប្រកបដោយទុក្ខសច្ចៈជាដើមកំពុងប្រព្រឹត្តទៅតែក្នុងខណៈតែនិយាយទៅពោពាក្យសច្ចៈធម៌ដោយលោកគ្រូម្ចាស់មានថេរកាហើយក្នុងខណៈនេះព្រោះឲ្យរីករាយសប្បាយព្រោះរីករាយសប្បាយជ្រះថ្លានឹងពាក្យសច្ចៈធម៌របស់លោកគ្រូចិនម្ចាស់ហើយធ្វើឲ្យបានទទួលតាមតំណែងនឹងគូចាស់នឹងខ្លែងទុតិយបត្តិនឹងលើគូចាស់ក្បាលម្ចាស់ហើយចំណែកកន្លែងទី3សង្កលដ្ឋៈអសង្កលេសកាធម្មានោះគឺជារឿងសច្ចធម៌លោកបពុតតតាមតំណែងនឹងហើយគឺបានទៅដល់បរិយបុគ្គលទាំងឡាយលោកអត់មានធម៌ទាំងពីរខាងដើមនោះជាប់ចង្កាក់ទេជាវិថីចិត្តបពុតទៅក្នុងកិរិយាចវរប្រកបដោយមហាកុសលទាំង8ឬទាំង14គេជាកិរិយាចវរទាំង4ជាប្រចាំទៅតាមនៅនៅវិធីចិត្តរបស់លោកដូច្នេះលោកអត់មានទឹកអត់មានចិត្តចុះទេតាមដំណើរនេះទាំងក្នុងគណៈនេះខ្ញុំក៏បានសូមអរប្រគុណអរគុណគុណចាស់ហើយក៏បានយល់តាមដំណើរនៃធម៌ទាំង3បាត់នឹងហើយទោះបីមិនបានតនអុកក្រិតដោយច្រើនតែក៏មានការប្រព្រឹត្តទៅនៅច្រើនទៅតាមដំណើរដែលកំពុងប្រព្រឹត្តទៅក្នុងការសិក្សារៀនសូត្រតថ្ងៃនេះដែរគឺនេះជាលៀបជាសំណាងក្នុងការសូមអរប្រគុណណាស់អរប្រគុណចំពោះលោកគ្រូម្ចាស់ដែលបានមករៀនខ្ញុំករណានិងសិស្សទាំងអស់
បើមិនបានរៀនអស់រយៈកាល3ឆ្នាំនោះទេជីវិតខ្ញុំកណាហាក់ដូចជាខ្សែដាច់ខ្លែងជាខ្សែដាច់ខ្លែងហាក់ដូចជាជីវិតគ្មានទីពឹងដូចជាចកកណ្ដាលសមុទ្រតែឥឡូវនេះបានហើយនៅទីពឹងគឺកុសលជីវ័នដែលកំពុងប្រព្រឹត្តទៅយល់តាមដំណើរសច្ចធម៌នេះឯងនេះហើយគឺជាទីពឹងគឺបានដល់មហាកុសលទាំង8ដួងនេះជាដើមដែលជាជីវិតជាជំហានទី1កំពុងដំណើរការទៅឯងគូប្រជាសូមអរប្រគុណនិងអរគុណសូមគុំនេះហើយម្យ៉ាងទៀតចំពោះការនិមន្តទៅស្អែកជាមួយយោមគឺខ្ញុំកណាអាចនិមន្តទៅបានគូប្រជាទៅបានអត់មានបញ្ហាអីទាំងអស់គឺអាចទៅបានសូមអរប្រគុណកណាកណាអរគុណនមោទនេចូលរួមអរគុណហើយពិសេសគឺការនិមន្តមកស្អែកថាភាសាសម័យយន្តតស៊ូទាំងឈឺកណាដែលគុណសុខភាពស្ទើរតែមិនអាចប្រព្រឹត្តទៅបានណាថាកណាជ្រះថ្លាអនុមោទនេហើយញោមក៏មិនជាគ្រប់គ្រាន់ដែរប៉ុន្តែបើបដិជគុណនិមន្តញោមក៏អញ្ជើញតែញោមក៏មិនសុខភាពមិនបរិបូរណ៍ដែរតាំងពីរួចរវល់មកមិនទាន់បានត្រឡប់ទៅជាធម្មតាវិញធម្មតាវាស៊ីស្ទឹមខ្ញុំសោយស្រាប់ផងចឹងកម្រនឹងបានមកធម្មតាវិញបដិជគុណក៏ទៅនិមន្តមកពីស្រុកយើងដែរក៏គួបសំការផ្លាស់ប្ដូរអាកាសធាតុការសម្រាការសឹងឲ្យមិនគ្រប់គ្រាន់ក៏មានអាពាធហើយបាទញោមក៏ហត់នឿយរាប់សប្ដាហ៍មិនបានសម្រាមិនបានញ៉ាំឲ្យគ្រប់គ្រាន់ក៏ស៊ីស្ទឹមប្រព័ន្ធសុខភាពរបស់ស្រាប់ផងក៏មិនប្រព្រឹត្តទៅជាសុខឲ្យណាស់ណាទេមិនបានបន្តនៅតែជ្រះថ្លានៅតែនិមន្តនឹងជួយមកគណៈជ្រះថ្លាដើម្បីទីអរគុណហើយក៏ប្រគេនបុណ្យជូនបុណ្យកុសលទាំងអស់នឹងក៏ទ្រទ្រង់សុខភាពព្រះជគុណញោមមិនបានប្រសើរឡើងនិមន្តនឹងជួយធ្វើដំណើរស្អែកនឹងបានសុខសុវត្ថិភាពតាមផ្លូវទាំងទៅទាំងមកគណៈអរគុណហើយចម្រើនព្រះសន្ធុនៃស្អែកនឹងចឹងស្អែកនឹងមិនរៀននេះយើងឈប់មកពេលព្រឹកហ្នឹងហើយនៅមករសៀលហ្នឹងដាច់តែម្ដងទៅដឹងតែមិនរៀននេះពេលព្រោះខ្ញុំមកទៅបាទនឹងរិកອດប្របាទហ្នឹងអីចឹងឈប់តែម្ដងតែផ្សាយមកព្រឹកនៅមករសៀលមកលីឡាក់អិនវាវានឹងមកវិសុទ្ធមៈអិនមកបលប់រៀនអីទេខ្ញុំបានមកនឹង record ក៏បានមិន record ក៏បានខ្ញុំធ្វើដំណើរតាមផ្លូវវិញតែគុណនិមន្តទៅខ្ញុំថ្នាក់ផ្សេងនឹងរៀនណាខ្ញុំអ្នកម៉ោងរៀនម៉ោង7យប់នៅរៀនធម្មតាហើយខ្ញុំម៉ោង10យប់នៅរដ្ឋជ្ជនឹងម៉ោងថ្នាក់នឹងរៀនធម្មតានេះគឺបទឆែកទី3កិច្ចសង្គហៈខ្ញុំយើងនៅរៀនធម្មតាអបគុណអរគុណហើយនឹងយប់ផងក៏ញោមជួយទៅដល់វិញក៏រៀនឲ្យញោមអស់កម្លាំងដឹកគុណអស់កម្លាំងសម្រាប់ទៅញោមផ្សេងក៏រៀនទៅនឹងក្នុងចុង2ម៉ោងប្រឡប់នឹងយប់នៅរៀនធម្មតាប៉ុន្តែ2ម៉ោងព្រឹកនឹងរសៀលមិនបានរៀនទេព្រោះញោមជួយមកនេះអញ្ចឹង
អរគុណអរគុណជម្រាបសាទូប្រកេនប៉ុណ្ណឹងគុណអាអីបន្តមេរៀនតិចទៀតខ្ញុំបញ្ចប់ដល់ម៉ោងនឹងបញ្ចប់មិនអីទេមិនពិបាកខ្ញុំទុកម្ចាស់ចូលរួមខមមិនអីទេប៉ុន្តែតែជគុណមួយជាការស្រេចអញ្ចឹងគណៈបច្ចៈបន្ថែមពីរឿងសង្កលដ្ឋៈសង្កលេសិកៈនិងសអសង្កលដ្ឋៈអសង្កលេអសង្កលេសិកៈអសង្កលដ្ឋៈអសង្កលេសិកៈបច្ចៈទូប្រកេនបច្ចៈតិថាជៀសវាងនៃការច្រឡំជៀសវាងនៃការងាយយល់លោកម្ចាស់ខ្ញុំពិនិត្យមើលអង្គធរគណៈពិនិត្យមើលអង្គធរសង្កលដ្ឋៈសង្កលេសិកាធម្មាណអង្គធោបានដល់អីអសង្កលដ្ឋៈសង្កលេសិកាធម្មាអង្គធោបានដល់អីខ្លះអសង្កលដ្ឋៈអសង្កលេសិកាអង្គធោបានដល់អីខ្លះនេះខ្លះជារឿងសំខាន់ងាយនឹងចំណាំងាយនឹងយល់ងាយនឹងពិចារណាបានយ៉ាងមានប្រសិទ្ធភាពណាជិះឆែកមើលតែនឹងថាលែងច្រឡំហើយឧទាហរណ៍ថាអសង្កអសង្កលដ្ឋៈសង្កលេសិកាអង្គធោបានដល់អកុសលចិត្ត12ចេតសិក27ឧទាហរណ៍ណាគ្មានអីផ្សេងពីនឹងទេប៉ុណ្ណឹងនឹងក្នុងបឋមបទទុតិយបទអសង្កលដ្ឋៈសង្កលេសិកាធម្មាអង្គធោបានដល់លោកយៈលោកយៈកុសល17ណាកិរិយាណាកិរិយាជីវ័នភេទីហោវិបាកលោកិយវិបាក32ចេតសិកយកទាំងអស់ទៅ52ទៅក៏បានណាតាមនោះរូប28ណាទាំងអស់ហើយណាប៉ណ្ណេះមិនសៅម៉ងទេមានតែកអសង្កលិដ្ឋៈសង្កលេសិកាធម្មាអត់សើមកឯងធរនឹងអត់សើមកឯងអងទាំងអស់ហ្នឹងឯងលោកិយៈប្រសលលោកិយៈវិបាកកិរិយារូប28ចេតសិកនោះហ្នឹងអត់សើមកទេតើណាចេតសិកវាកើតមួយអាណាទៅអាណាទៅអាណាជាពិសេសប្រភេទអញ្ញសមាណាចេតសិកនៅក្នុងនេះប្រភេទនៅក្នុងនេះដកអកុសលចេតសិកចេញទៅនៅសល់ប្រមាណហ្នឹងឯងណាយើងរាប់ប្រមាណណាដកអកុសលចេតសិកចេញព្រោះអកុសលចេតសិកនៅក្នុងខាងលើនោះចេតសិក30ប្រមាណនៅក្នុងហ្នឹងឃើញទេមាន52ទេកាលណាយើងរាប់52មានន័យថាសង្កលដ្ឋៈនៅលើនោះអកុសលចេតសិកហ្នឹងសាមងហើយគួរដល់ការសាមងមិនមែនមិនសាមងទេសាមងណាដកហ្នឹងចេញទៅសល់ប្រមាណឃើញទេនេះរបៀបរអង្គធររបៀបពិនិត្យអង្គធរឲ្យរៀនប្រអភិធម្មនេះកូពីណាក៏ដោយធម្មសង្កណីក្តីធាតុកថាកថាវត្ថុយមកៈមហាប្រធានាក៏ដោយកាលណាញោមកាលណាលោកម្ចាស់ជំនាញអង្គធរលោកម្ចាស់ចេះធរឲ្យញោមចេះធរឲ្យកន្លែងនេះកន្លែងធ្វើឲ្យមិនវង្វេងធ្វើឲ្យមិនច្រឡំណាទោះបីជាហថាញោមមើលទៅអំបិលស្ករដាក់ច្រឡំគ្នាប៉ុន្តែអង្គធររបស់អំបិលអង្គធររបស់ស្ករខុសគ្នាញោមកន្លែងច្រឡំខ្ញុំខ្លាចច្រឡំញោមថេះមើលទៅវាឃើញសអសដូចគ្នាម៉ាត់ដូចគ្នាកែវនឹង4 10កែវនឹងអំបិល5កែវ
ស្ករ5កែបដាក់ទៅច្រឡំគ្នាច្របូកច្របល់ភ្លេចដែរណាមិនដឹងអញ្ចឹងជៀសវាងដឹងរអងធរវាប្រៃឬក៏ផ្អែមតែមើលទៅផ្អែមអូស្ករប្រៃអំបិលគ្នាឧទាហរណ៍បើវាច្រឡំអញ្ចឹងអញ្ចឹងអង្គធរណាអាសភាវៈជាផ្អែមសភាវៈជាប្រៃនោះឲ្យអង្គធរអញ្ចឹងក្នុងបរមត្តធម៌ដូចគ្នាជៀសវាងការច្រឡំញោមលោកម្ចាស់មើលអង្គធរទៅណែលែងច្រឡំហើយថេះមើលទៅអត់ច្រឡំទេឃើញណាអញ្ចឹងអង្គធរគឺបច្ចៈទូលប្រគេនឲ្យអភិធម្មនេះអ្នកដែលចេះអភិធម្មច្បាស់លាស់ក្នុងចំណោមអ្នកចេះទាំងអស់គ្មានអ្នកណាម្នាក់ដែលរាប់ថាជាអ្នកចេះព្រះអភិធម្មមិនចេះអង្គធម៌ហើយរាប់ថាជាអ្នកចេះអភិធម្មគ្មានទេគ្មានទេណាទោះបីថារាប់អ្នកឯងថាអ្នកឯងចេះក៏សភាវៈពិតក៏មិនចេះដែរពីព្រោះមិនស្គាល់អង្គធម៌នឹងបច្ចៈទូលប្រកែកអញ្ចឹងនេះចំណុចដែលយកប្រតិយកចិត្តទុកដាក់ហើយយើងរៀនមករួចហើយមេរៀនហ្នឹងគឺសមុជ្ជយបរិច្ឆេទបរិច្ឆេទទី7អង្គធម៌មានប៉ុណ្្នឹងហើយគ្មានអីច្រើនទេអង្គធម៌72មិនដឹងជាថាច្រើនយ៉ាងណាទៅស្រួលរៀនណាស់ញោមស្រួលរៀនណាស់លោកអាចារ្យចេតសិក52កម្មជរូប18ណា71ដល់ពាន1ណា52ហ្នឹងអង្គធម៌បរមត្ថធម៌សភាវៈធម៌តែប៉ុណ្្នឹងទេតែប៉ុណ្្នឹងទេញោមមិនច្រើនទេចឹងចំណុចសំខាន់ចំណុចពិសេសកន្លែងហ្នឹងក៏ណាអញ្ចឹងដកនឹងទេដល់សល់ប្រមាណណាអង្គធររបស់តតិយវត្តហ្នឹងមិនសៅម៉ោងទេប៉ុន្តែគួរដល់ការសៅម៉ោងមានន័យថាវាប្រព្រឹត្តមកជាអារម្មណ៍ដោយប្រតិគុណលោកលើកឧទាហរណ៍មិញជាឧបាទានជាដើមជាលោភៈអីមកចឹងចឹងជារូបអីប្រកបមកជាអារម្មណ៍ហ្នឹងក៏វាទៅជាសៅម៉ោងទៅបន្ទួសភាវៈជារូបនឹងវាអត់សាមមកទេខ្លួនវានឹងប៉ិនវាគួរដល់ការសាមមកមិនតែវាប្រកាសឡើងមកជាអារម្មណ៍កុសលនឹងវាអត់សាមមកទេប៉ិនតែកុសលនឹងប្រកាសឡើងមកជាអារម្មណ៍នឹងមិនសាមមកឧទាហរណ៍ញោមប្រែពាក្យថាចង់បានបុណ្យចង់បានបុណ្យដល់ញោមច្រឡំតែបុណ្យហ្នឹងឯងកុសលហ្នឹងឯងប្រកាសឡើងមកជាអារម្មណ៍ទូចិត្តជាកុសលប្រកាសឡើងមកជាអារម្មណ៍តែចង់បានបុណ្យចង់រួចផុតទុក្ខដល់បើប្រកាសឡើងមកជាអារម្មណ៍វាជាអារម្មណ៍របស់លោកភៈវាមិនសៅមកទេខ្លួនវានឹងបើដល់លោកភៈប្រកាសមកជាប់វានឹងជាអារម្មណ៍ថានេះទៅទៅជាសៅមកទៅណាបណ្ណៃมันមានអីច្រើនទេมันមានអីអាកំបានទេតិចតិចតិចចាអូទុតិយបតតិយបតអសង្កលដ្ឋអសង្កលេសិកាគ្រាន់តែប្រាភាសាហ្នឹងខ្ញុំលោកម្ចាស់ថាវាផុតទុកបាត់ហើយគេវាមិនក្តៅក្រហាយវាមិនគួរដល់ការក្តៅក្រហាយវាមិនអារម្មណ៍វាប្រកបនេះខ្ញុំ លោកម្ចាស់ចេះពាក្យនិពានចេះយ៉ាងច្បាស់ប្របត្តិទៅហើយចេះយ៉ាងច្បាស់ដឹងថានិពានមកវាសោកបាត់ទៅហើយដឹងនិពានព្រោះនិពានជាអារម្មណ៍កាលណាអារម្មណ៍មកចិត្តដែលដឹងនិពានជាអារម្មណ៍វាលែងសៅមកបាត់ទៅហើយវាមិនសៅមកហើយវាមិនគួរដល់ការសៅមកជាជាអារម្មណ៍នៅពេលជាអារម្មណ៍ចឹងតែនៅពេលមកដឹងតាសុខអត់ពេលព្រោះវាក្នុងអសង្កលេសិកាធម្មា
មានន័យថាប្រកាសជាអារម្មណ៍ហើយនៅពេលដើរទោះជាអារម្មណ៍តែម្យ៉ាងអញ្ចឹងចិត្តណាក៏ដោយដែលដឹងនៅពេលជាអារម្មណ៍តែចិត្តនឹងសុតខ្លាំងណាស់តែចិត្តនឹងគ្មានកលាស់ចិត្តនឹងមិនសៅមកចិត្តនឹងមិនក្តៅក្រហាយណាអញ្ចឹងតួចិត្តខាងដើមអសង្កលិដ្ឋៈអសង្កលេសិកៈអញ្ចឹងក្នុងទីនេះលោកមិនសំដៅយកមហាកសលញោមលោកមិនសំដៅយកអភិញ្ញាអីផងលោកសំដៅយកតែចំពោះគឺលោកកតរៈចិត្ត8ចេតសិក36យកលោកសុតតែម្ដងអសង្កលិដ្ឋៈប្រកបនៅពេលជាអារម្មណ៍អសង្កលេសិកៈអញ្ចឹងលោកកតរៈចិត្តជាអារម្មណ៍របស់កាមវចរៈជារបស់អកុសលចិត្តឯអត់ទេណោះដែលមានពាក្យមួយឈ្មោះរបស់នៅពៀនអបនិហិតអបនិហិតអបនិហិតអនិមិត្តសញ្ញតអនិមិត្តអបនិហិតមិនមែនជាអារម្មណ៍របស់លោកភៈប្រែថាអញ្ចឹងណាឈ្មោះនៅពៀនឈ្មោះរបស់នៅពៀនឈ្មោះរបស់លោកកតរៈចិត្តតាមដែលនិព្វានជាអារម្មណ៍ឈ្មោះរបស់មគ្គចិត្តផលចិត្តឈ្មោះអបនិហិតៈណានៅក្នុងអសង្កលិដ្ឋៈអសង្កលេសិកាធម្មាឃើញគាត់តែមកដល់ហ្នឹងពុបសក់បាត់មិនសៅមកមិនក្តៅក្រហាយមិនគួរដល់ការសៅមកមិនគួរដល់ការក្តៅក្រហាយមានទេពុបកាន់ប្រកាសនិព្វានជាអារម្មណ៍មកសក់បាត់យល់ដល់ប៉ុណ្ណឹងច្បាស់ដល់ប៉ុណ្ណឹងគ្មានអីចពិចចពិលចបោកចបល់រញ៉េរញ៉ៃហើយនៅពេលហ្នឹងប្រព្រឹត្តទៅជាលោកកតរៈចិត្តងាប់ទៅបានកើតលោកកតរៈចិត្តឬលោកកតរៈចិត្តហ្នឹងកើតឡើងពេលញោមកំពុងចម្រើនវិបស្សនាឬលោកកតរៈចិត្តហ្នឹងកើតឡើងចពិលពេលលោកម្ចាស់កំពុងចម្រើនវិបស្សនាឃើញទេឬលោកកតរៈចិត្តពេលញោមងាប់ទៅកើតលោកកតរៈចិត្តមកពិចារណាទៅអញ្ចឹងនៅពេលជាអារម្មណ៍របស់លោកកតរៈចិត្តលោកកតរៈចិត្តញោមងាប់បានញោមកើតលោកកតរៈចិត្តលោកម្ចាស់សុគតបានលោកម្ចាស់កើតលោកកតរៈចិត្តឬក៏លោកកតរៈចិត្តហ្នឹងកើតពេលញោមកំពុងមានអាយុរស់នៅពេលលោកម្ចាស់កំពុងមានអាយុប្រព្រឹត្តទៅកំពុងរស់នៅហើយចម្រើនវិបស្សនានេះឃើញទេមានអីមកសពិចសពិលមានអីមកចំបុកចបល់មានអីមករញ៉េរញ៉ៃមានអីមកសង្ស័យថានៅពេលហ្នឹងយ៉ាងនេះនៅពេលហ្នឹងយ៉ាងនោះអញ្ចឹងមកទៅវិញញោមលោកម្ចាស់ណាមកទៅវិញតែគុនគុនណាមកវិញទេណាមកវិញទេមើលមើលកន្លែងកន្លែងហ្នឹងវិញមកពិចារណាមកហើយក៏អីក៏លងិតអីលងិតលងិតអីយ៉ាងយ៉ាងហ្នឹងចាំបានខ្ញុំមិនដឹងថាជីប្រពន្ធគ្នារៀនធម៌មកចេះណាហ្នឹងហើយដែលខ្ញុំកណ្ណាបានថាឈួតអស្គួតយ៉ាងម៉េចទេគុនខ្ញុំកណាស់ស្គួតយ៉ាងម៉េចទេអសង្កលិដ្ឋៈអសង្កលេសិកាធម្មាកណាអង្គធបានដល់លោកុត្តរៈចិត្ត8និងនិព្វានចេតសិក36ម៉េចខ្ញុំកណាស់ស្គួតម៉េចវិញទៅទេអូខេគុំចាស្គួតទេតែថានឹងឯងដែលស្គួតគុំចាតែពេលពូនឹងឲ្យយីមិឆន្ទតិយកច្រឡំដូចខ្លួនឯងសុពតថាលោកនឹងអស្ចារ្យកន្លែងនឹងហើយគុណនឹងឯងគុណវិចិត្រទេគុណចាស់អរគុណតាធ្វើហើយសុំកម្មាទោសមានប្រមាណអ្នកដែលយល់កន្លែងហ្នឹងទេមានណាដែលលឺទេខ្ញុំផ្សេងផ្សេងនិយាយកន្លែងហ្នឹងអត់ដែលលឺលឺលឺតែខ្ញុំកណាថាណាកន្លែងផ្សេងមាននរណាលឺទេពិតប្រកបណាព្រះអង្គគ្រូមិនដែលជួបមិនដែលលឺទេណា
នឹងកន្លែងហ្នឹងណាតែគុនឃើញតែគុនសិក្សាតែប៉ុណ្ណឹងតែគុនចេះពីនិព្វានចេះពីលោកត្រៈចិត្តតែគុនដឹងថាសុខមិនសុខខ្ញុំដឹងថាសុខមិនសុខយ៉ាងណាស្មិចបានសុខនិព្វានប្រកបឡើងមកឯណាចាប់បាត់ទៅហើយហើយណាដាក់ដល់ឋាននិព្វានហោងដាក់ដល់ឋាននិព្វានហោងដាក់ដល់ឋាននិព្វានហោងមិនឃើញចឹងឋាននិព្វានហោងមកពីណាហើយណាយល់សេចក្តីនោះអញ្ចឹងបាននិព្វាននេះខ្ញុំក៏ណាមិនមែនយល់តែពីរឿងពាក្យសម្ដីពាក្យថាទេអំណាចយល់ពីសភាវៈថាផ្សេងក្នុងនិព្វាននោះខ្ញុំក៏ណាពណ៌ត្រូវហើយបានខ្ញុំក៏ណាមកឆែកតើយល់ឲ្យស្របនឹងការពណ៌ត្រូវណានេះរឿងប៉ុណ្ណាអញ្ចឹងឯណោះកលឹះណាតើអញ្ចឹងបានអង្គធម៌នេះជារឿងសំខាន់ណាស់ទេសំខាន់ណាស់ណាចេះចាប់បាត់ហើយកណ្ដឹងនេះរួចផុតទុកបាត់ហើយណាបាត់ទី3នេះរួចផុតទុកបាត់ហើយកណ្ដឹងអសង្កលិដ្ឋអសង្កលេសិកាធម្មមានអញ្ចឹងបានហើយលោកម្ចាស់ហើយញោមហើយកន្លែងមេរៀនខ្លះដូចមេរៀនថ្ងៃនឹងជាដើមពឺតខៃពឺតកាច់ពឺតកងចេះចុះហើយហើយបាច់ទៅធ្វើកខ្វល់ស្អីទេបាច់ទៅខ្វល់ស្អីអាពាកសន្មតទៅលើសភាវៈយ៉ាងនេះយ៉ាងនេះអើយកំខែកំខៃអីច្រើនពេកនិយាយឲ្យត្រង់ត្រង់ស្រួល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 ស្រាប់ញោមសនុកយល់សនុកស្ដាប់ចេះមកវាស្រួលយល់ស្រួលស្ដាប់ស្រួលពិចារណាទៅអិនណាសតនិបរិយាយណាបរិយាយស្អីវាងគុតិវុតតកអិនណាស្អីហើយកុំទៅលមលច្រាប់ពេកឃើញណាអ៊ីស៊ីអ៊ីស៊ីសម្ដាប់អង្គធម៌ជាការស្រេចអញ្ចឹងខ្ញុំកណាអាត្មាបច្ចៈប្រកេនជូនអញ្ចឹងគាត់បីយកបតីយកចិត្តទុកដាក់ពីរឿងអង្គធម៌នោះឲ្យបានច្រើនពោះទៅបីមិនតាន់ចេះមិនតាន់យល់ក៏ដោយសម្ដៅដល់សម្ដៅដល់ហើយរៀនរកម្ចាស់ញោមរៀនសន្តានធម៌រៀនជជែកគ្នារៀនពិភាក្សាគ្នានឹងការសន្តានគ្នារឿងអីក៏ដោយញោមលោកម្ចាស់សម្ដៅដល់អីចង់និយាយរឿងអីភាសាខ្មែរយើងថាចង់និយាយរឿងអីឧទាហរណ៍ញោមនិយាយធម៌អំពីវិរិយៈវិរិយៈញោមចង់និយាយពីរឿងអីរឿងអីក្នុងទីនេះចង់មានន័យថាញោមចង់និយាយពីវិរិយៈក្នុងសមាបត្តិ4ឬញោមចង់និយាយពីវិរិយៈនៅក្នុងឥន្ទ្រីនៅក្នុងមិស្សកសង្កហៈនៅក្នុងពោធិបក្ខយសង្កហៈមតិហោណែខ្ញុំសំណាក់ដល់ថាចង់និយាយរឿងអីវិរិយន្ត្រីចង់វិរិយន្ត្រីនៅក្នុងពោធិបសភិយសង្ឃៈឬវិរិយន្ត្រីនៅក្នុងមិស្សកសង្ឃៈឧទាហរណ៍នេះហៅថាសំណាក់ដល់អង្គធម៌ចឹងខ្ញុំរៀនទម្លាប់ចឹងទៅលោកម្ចាស់រៀនទម្លាប់ចឹងទៅកំបាតណាបាត់ណីជជែកទៅម្ដងរឿងអីថាសំណាក់ដល់អីសំណាក់ដល់អីឧទាហរណ៍ខ្ញុំក៏ណែអាត្មាបង្រៀនរាល់ថ្ងៃចឹងញោមស្ដាប់ទៅថាអត់តបាតណាតបាតណីនិយាយមិនដឹងខ្យល់អីអត់ទេទោះបីខ្ញុំកណានិយាយទៅដល់ណាទៅដល់ណីប្រៀបធៀបក៏ដោយអង្គធម៌សម្ដៅដល់មេរៀនថ្ងៃហ្នឹងប៉ុន្តែដើម្បីយល់មេរៀនថ្ងៃហ្នឹងលើករឿងរ៉ាវលើកអីណាហេតុផលណាប្រព្រឹត្តទៅអ្វីដែលក្នុងការងារយល់មេរៀនថ្ងៃហ្នឹងប៉ុន្តែសម្ដៅដល់តែមេរៀនថ្ងៃហ្នឹងឯងអង្គធម៌សម្ដៅដល់ថ្ងៃហ្នឹងទោះបីនិយាយពីរឿងស្អីក៏ដោយអូប្រមាណមកនឹងអត្ថាធិប្បាយក្នុងសង្កលិដ្ឋតិកៈហ្នឹងអង្គធម៌គឺសំដៅដល់ហ្នឹងនិយាយរឿងហ្នឹង
ប៉ុន្តែលើកឧទាហរណ៍ជាបុគ្គលិកទឹកឋានជាសកម្មភាពជាអក្សិនអីណាណីហ្នឹងដោយញោមអង្គធម៌សំដៅដល់ហ្នឹងដើម្បីញោមយល់រឿងហ្នឹងណាសំដៅដល់អញ្ចឹងញោមបំណងទៅបរៀនកូនទៅប្រាប់កូនទៅសន្ទនាទៅសាកិច្ចាក្នុងផ្ទះហ្នឹងឧទាហរណ៍ញោមប្រាប់ប្រាកូនទៅយកអីណាជួយម៉ាក់ជួយលោកយាយជួយអីចេះជួយអីទៅយកអីណាទៅចក្រានយកអីវាមានស្អីទាំងបិលវាមានវែកវាមានទឹកត្រីទឹកស្អីស្អីស្អីណាវាមានទឹកមូលភ្លើងតិចច្រើនថែមទឹកដាក់សំណាំងសន្លោះច្រើនរឿងណាសំដៅដល់រឿងអីប្រើប្រើនឹងប្រើរឿងអីប្រាប់គេច្បាស់ឧទាហរណ៍នេះរៀនទម្លាប់អញ្ចឹងទៅណារឿងចុចចំណុចឲ្យដល់នឹងទៅសំដៅដល់នឹងទៅវាងាយអ្នកគ្នាទៅអ្នកគ្នាស្ដាប់ងាយនឹងយល់ងាយនឹងសន្ទនាណាអង្គធរអង្គធរអញ្ចឹងរៀនទៅទម្លាប់ទៅកុំប៉ាតណាប៉ាតណីអញ្ចឹងមិនកើតទេខ្ញុំចេះតែនឹកឃើញស្អីចេះតែខ្ញុំប្រុសប្រុសប្រុសចង់អត់ទេសំដៅដល់សំដៅដល់សំដៅដល់គ្រប់ការមានប្រសាសន៍គ្រប់ការសន្ទនាគ្រប់ពេលមានធរណីកាគ្រប់ការសម្ដែងបទសំដៅដល់សំដៅដល់សំដៅដល់អ្នកស្ដាប់ក៏ងាយនឹងយល់បានបដិជ្ជគុណលោកម្ចាស់ញោមផ្ទាល់ព្រះអង្គក៏ងាយនឹងយល់បានចាប់ពុបបំណងចង់និយាយនិយាយរឿងអីឧទាហរណ៍ដូចវិរិយៈមិញខ្ញុំកណ្ដាលឧទាហរណ៍ចឹងចង់និយាយពីវិរិយៈក្នុងសមាធិផ្សេងណាវិរិយៈទីបានក្នុងវិសកៈសង្ឃៈផ្សេងសំដៅយកទាំងអស់វិរិយៈទៅបតិណាក្នុងវិសកៈសង្ឃៈវិរិយន្ត្រីណាវិរិយន្ត្រីនៅក្នុងពោធិបក្ខិយសង្ឃៈផ្សេងវិរិយៈបលៈនៅក្នុងពោធិបក្ខិយសង្ឃៈផ្សេងណាវិរិយៈសម្បោជង្គៈសម្មាវាយាមៈឃើញទេសត្វវិរិយៈទាំងអស់ចឹងញោមលោកម្ចាស់ចង់និយាយវិញយ៉ាអីណាចង់និយាយវិញវិរិយៈស្អីនេះរឿងសំដៅដល់សំដៅដល់សំដៅដល់ផ្ទាល់ខ្លួនផ្ទាល់ព្រះអង្គក៏ងាយនឹងយល់អ្នកស្ដាប់ក៏ងាយនឹងយល់ហើយចង់ប្រកែកចង់ជជែកមិនឈ្នះញោមមិនឈ្នះលោកម្ចាស់ទេពីព្រោះលោកម្ចាស់សំដៅដល់រឿងនេះនិយាយរឿងនេះណ៎ណាហើយទៅប្រកែកឈ្នះអ្នកឯងស្ដាប់ច្រឡំអ្នកឯងមិនដឹងបំណងគេមិនដឹងអង្គធរគេសំដៅដល់អីគេនិយាយថាម៉េចអ្នកឯងមិនដឹងរឿងអីផងណានេះសំខាន់ចាំបានខ្ញុំកណាអាត្មាទូប្រកែកជម្រាបប្រសាថាអង្គធរអ្នកចេះអភិធម្មនឹងអង្គធរបើអត់ចេះអង្គធរទេអត់ចេះទេតែប៉ែឡែលោតបណ្ណាក៏គ្មានដែរវាទៅជារឿងនឹងហើយបានញោមស្ដាប់ធម៌មិនបានរៀនអភិធម្មវាទៅជាលប់សតិលប់គ្រឿងដោយសាររឿងហ្នឹងអត់ដឹងអង្គធម៌សំដៅដល់អីញោមរងថ្ងៃឃើញទេឃើញញោមឃើញរឿងអីអនត្តាអនត្តាអនត្តាមិនមែនខ្លួនមិនមែនខ្លួនមិនមែនខ្លួនឃើញគេថាឈួតត្រូវឈួតមែនរៀនយូរយូរទៅស្អុយក៏គ្រប់រូបហ្នឹងអត់ខែរូបរៀនយូរយូរទៅឃើញអមមែនរបស់ខ្លួនមែនស្អីណាស្អីទៅឃើញឈួតទេឈួតអញ្ចឹងគេថាអ្នករៀនធរឈួតឈួតមែនហ្នឹងឯងត្រូវបើគេថាតា
ដល់ចឹងគេដៀលគេខ្មាស់ហ្នឹងអឺដូចមករយៈមុន20ឆ្នាំផ្លាយមុនជាង10ឆ្នាំមុនថ្ងៃណាក៏លឺអនត្តាណាទៀតណាអនត្តាណាទៀតណាសម្ដីអនត្តាអនត្តាចាប់តែពីអនត្តាណាទៀតណាប្រមូលគ្នាទៅឥណ្ឌាឈូឆរឈូឆរយកមាសយកស្អីទៅចាក់ចោលទៅស្អីធ្វើបុណ្យនេះធ្វើបុណ្យនោះចុះមិនមែនខ្លួនអណាទៅណាដល់ពយល់គេថាមែនខ្លួនមិនអណាទៅធ្វើស្អីស្អីហ្នឹងអត់អាមិនមែនខ្លួននឹងយ៉ាងម៉េចខ្លួននឹងយ៉ាងម៉េចខ្លួនក្នុងទីនឹងសម្ដៅដល់អីមិនមែនខ្លួនក្នុងទីនឹងសម្ដៅដល់អីឃើញអត់ឃើញអត់ចេះធរចេះអង្គធរសម្ដៅដល់ឃើញវិជ្ជបុកច្បាស់ល្បល់កាច់ល្បល់យកអស់អញ្ចឹងហ្នឹងហ្នឹងចឹងតាចឹងចំណុចចឹងសំខាន់ណាស់ប្តីជនលោកម្ចាស់ញោមសន្តានារៀនកំណត់ផ្ទាល់ខ្លួនផ្ទាល់ព្រះអង្គថាចង់និយាយរឿងអីកុំលោភថាអូវិរិយៈថ្ងៃហ្នឹងនិយាយវិរិយៈធបតិផងវិរិយៈតិបាតផងអឺសមបធានផងសមាវាយាមៈផងវិរិយៈសម្ពោធិគកុំអីមិនចប់ទេតែមួយហ្នឹងមិននឹងចប់ផងពេលមកឥឡូវញោមខ្ជិលស្ដាប់ផងស្អីផងពេលវេលាកម្មវិធីគេនិយាយតែមួយមកចំណុចមិននឹងមានពេលនិយាយផងឃើញញោមឃើញលោកម្ចាស់រាល់ថ្ងៃបញ្ហាមិនដឹងស្អីវិរិយធិបតិមិនដឹងស្អីវិរិយជីវៈខុសគ្នាកលែងយ៉ាងណាខុសគ្នាស្អីអង្គធសម្ដៅដល់អីដល់អីមិនដឹងស្អីសមត្ថប្រធានអង្គធគឺវិរិយសម្ដៅដល់អីឃើញទេឃើញច្បាស់ច្បាស់ហើយមកពីអីមកពីមិនសម្ដៅដល់មកពីអង្គធមិនមានណាទូប្រកែអញ្ចឹងសរុបមកវិញកន្លែងនេះយកតែទុកដាក់យកចិត្តទុកដាក់ឲ្យខ្ពស់បន្តិចគណៈជាសំណួរជាចម្ងល់អីក្នុងរឿងអស់ហ្នឹងសំខាន់ហើយជាពិសេសណែនាំរំលឹកត្រឡប់ទៅវិញបរិឆេទទី7អបិធម្មតសង្កហសមុជ្ជយបរិឆេទញ៉ាតើមើលនងចេះហើយយ៉ាងថ្ងៃហ្នឹងប៉ុណ្ណឹងខ្ញុំបិទរីកອດទៅណាសុំពេលតិចខាងចុងតិចញោម